Hello. Today we will study together 20 English words related to school supplies. I hope all of you will try to listen and read along carefully as well. Let's go. Let's start learning together. សូមជម្រាបសួរថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នានៅពាក្យភាសាអង់គ្លេសចំនួន20ដែលទាក់ទងនឹងសម្ភារៈសិក្សាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមស្ដាប់ព្រមទាំងអានតាមដោយប្រុងប្រយ័ត្នផងដែរតោះចាប់ផ្ដើមរៀនជាមួយគ្នា Notebook. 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 មានន័យថាសៀវភៅកត់ត្រា Textbook. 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 មានន័យថាសៀវភៅសិក្សាឬក៏យើងអាចនិយាយថាសៀវភៅពុម្ព Pencil. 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 មានន័យថាខ្មៅដៃ Pen. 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 មានន័យថាប៊ិច Eraser. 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 មានន័យថាជ័រលុប Ruler. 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 បកប្រែថាបន្ទាត់ Sharpener. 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 បកប្រែថាប្រដាប់ខួងខ្មៅដៃ Highlighter. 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 បកប្រែថាប៊ិចរំលេចឬក៏យើងអាចបកប្រែថា highlight ពណ៌ Backpack. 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 មានន័យថាកាបូបស្ពាយ Folder. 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 មានន័យថាប្រដាប់ដាក់ឯកសារមានថតឬក៏យើងអាចនិយាយថាថតឯកសារ Binder. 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 មានន័យថាប្រដាប់ដាក់សៀវភៅដែលចងជាសន្លឹក Calculator. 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 មានន័យថាម៉ាស៊ីនគិតលេខ Dictionary. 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 បកប្រែថាវចនានុក្រម Marker. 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 មានន័យថាស្វឺសរសេរ Glue stick. Glue stick. Glue stick. បកប្រែថាកាវបិទ Scissors. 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 មានន័យថាកន្ត្រៃ Stapler. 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 មានន័យថាប្រដាប់កឹប Paperclip. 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 មានន័យថាប្រដាប់ខ្ទាស់ក្រដាស Chalk. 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 មានន័យថាដីស Whiteboard. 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 មានន័យថាក្តារខៀន Thank you everyone for following along until the end. If you liked this video, don't forget to click like, share, and subscribe to get more new videos. See you next time. Wish you all happiness. ខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានតាមដានរហូតដល់ចប់បើចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like, share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតជួបគ្នាលើកក្រោយសូមជូនពរអ្នកទាំងអស់គ្នាមានសុភមង្គលគ្រប់គ្នា